កូនបាទនេះល្អមែនតើអូយអូយដំហ្នឹងតែមិនវាយដំយកដំយកហីបាទអូចាប់បាត់ហើយសោកស្ដាយបាទលោកអរគុណដល់ភិជ្ជៈបើកម្លាំងគ្រុឌអរគុណដល់គ្រុឌអាយនិងគ្រុឌកូឡាអរគុណដល់ក្រុមហ៊ុនស្មាតផងដែរបាទនេះហើយគឺវត្តមានកីឡាកររបស់កម្ពុជាយើងបាទគឺហ៊ុនកនបាទ71គីឡូក្រាមបាទសម្រាប់ការប្រកួតនេះបាទហ៊ុនកំហៀងឬក៏ហ៊ុនកនបាទវត្តមានប្រិមិត្តដែលអញ្ជើញទៅគាំទ្របាទនៅឯវិមានពហុកីឡដ្ឋានជាតិអូឡាំពិកបាទអាឌីលបេកបាទកាហ្គលីបាទអាឌីលបេកកាហ្គលីបាទជាកីឡាករជើងខ្លាំងមួយរូបទៀតរបស់កាហ្សាក់ស្ថានដែលត្រូវប្រកួតបាទប្រជែងនឹងដើមមេដៃជាមួយនឹងហ៊ុនកនបាទលោកយ៉ាងស៊ូវូបាទអាញាក្រាលសញ្ជាតិកូរ៉េបាទបាទឡានីលោកកញ្ញាកដាលបាទជាតិកូរ៉េបានបាទផ្ដល់សញ្ញាដល់កីឡាករទាំងពីរដើម្បីបាទត្រៀមធ្វើការប្រកួតបាទនេះគឺជាការប្រកួតក្នុងវិញ្ញាសាបែបប្រពៃណីយើងហៅថា traditional MMA បាទក្នុងប្រភេទទម្ងន់71គីឡូក្រាមបាទអញ្ចឹង71គីឡូក្រាមនោះកីឡាករអេវរៈខាំឈិនប៊ូថងគាត់ប្រកួត71ដែរប៉ុន្តែក្នុងវិញ្ញាសាបែបសម័យបែបទំនើបបាទឯហុងកននេះគឺ71ដែរប៉ុន្តែបែបប្រពៃណីបាទបាទនិយាយស្រួលចំណាំឯងយើងមើលឯកសណ្ឋានណាបាទខុសគ្នាបាទគឺថាខោជើងវែងបែបប្រពៃណីឯខោជើងខ្លីគឺបែបសម័យបាទបែបសម័យថ្មីបាទអរគុណទស្សនាជាមួយនឹងការប្រកួតបាទសង្ឃឹមថាការប្រកួតនេះរបស់ហុនកននឹងនាំបានមេដាយមាសលោកកណាប់ដៃឆ្វេងពីបាទអាឌីលបេកមកពីកាហ្សាក់ស្ថានបញ្ញាក់មួយពីររបស់ហ៊ុនកនបាទចូលចាប់ពីហ៊ុនកនបាទចាប់បានហើយកន្លែងនេះបាទចាប់បានហ៊ុនកនប៉ុន្តែណែបាទគឺកម្លាំងនៃការរើបំរាស់របស់អាឌីលបេកនេះក៏មិនធម្មតាឥឡូវគេគ្រាកកយើងវិញណាលោកណយបាទអូរើរួចហើយបាទរើរួចហើយឱកាសទេឱកាសរបស់ហ៊ុនកនហ៊ុនកនជាយាមចាប់អត់ឲ្យងើបរួចទេបាទហើយអាឌីលបេករបស់កាហ្សាក់ស្ថានហ្នឹងក៏ជាយាមអោបបាទរឹកអត់ឲ្យមានគេថាអេឡង់នៅក្នុងការវាយបាទបាទឥឡូវយើងមើលជាយាមរុញមុខចេញពីហ៊ុនកនហើយគេនិយាយអត់ទេបាទលោកអាញាកដាលសញ្ជិតក្រេបំបែកបាទចេញសិនបាទទស្សនាការប្រកួតជាបន្តទៀតបាទ1នាទីក៏បានរំលងផុតទៅហើយនៅក្នុងទឹកទី1បាទគោះជើងក្រោមពីហ៊ុនកនមួយដៃឆ្វេងរបស់អាឌីលបេកបាទបាទជំហរ1 2ដើរចូលពីហ៊ុនកនមួយដៃស្ដាំសងពីអាឌីលបេកចាប់អោបចាប់អោបគ្រៀកបាទអូយចំហររឹងដូចគ្នាណែគេចាប់បានយើងវិញបាទយ៉ាងណាមិនតន់បាទថ្មីទេសម្រាប់បាទការចាប់ក្លេពីអាឌីលបេកកាហ្គលីបាទព្យាយាមវាយបាទគ្រៀកក្អមបាទរបស់អាឌីលបេកព្យាយាមចាប់គ្រៀកកដែរបាទយកដៃទាំងពីរទៅអោបរឹតដៃខាងឆ្វេងរបស់អាឌីលបេកពីកីឡាករហ៊ុនកនបាទប្រើកណ្ដាប់ដៃស្ដាំព្យាយាមវាយណែពីរដៃបីដៃទៅកាន់អាឌីលបេកលោកអញ្ញាកណ្ដាលក៏បំបីជាថ្មីបាទបាទទស្សនាជាបន្តទៀតបាទលូកណាប់ដៃឆ្វេងមួយរបស់ឌីលបេកលូកឆ្វេងរបស់ឌីលបេកលូកឆ្វេងសងបាទរបស់ខុនកនបាទយ៉ាឌីលបេកចូលចាប់ជាថ្មីចូលចាប់ជាថ្មីបាទហ៊ុនកនក៏ព្យាយាម
ក្រៀកកវិញដូចគ្នាពីហ៊ុនកនបាទជើងទាំងពីររបស់ហ៊ុនកនក៏គៀបចង្កេះរបស់ឌីលបេកបាទឌីលបេកព្យាយាមចាប់បាទអេឡង់នេះអេឡង់រកឃ្លេដៃបាទបាទព្យាយាមចាប់ក្រៀកដៃចំហៀងស្ដាំរបស់បាទកនហើយបាទហ៊ុនកនក៏កំពុងតែព្យាយាមប្រើបច្ចេកទេសនៅក្នុងការរំដោះខ្លួនវិញដូចគ្នាបាទពីដៃរបស់បាទឌីលបេកបាទព្យាយាមយកជើងទាំងពីរទៅគៀបសង្កត់បាទកីឡាករហ៊ុនកនបាទអូយបាទការចាប់ឃ្លីរបស់បាទឌីលបេកលោកព្យាយាមចាប់ជើងបន្តិចវិញសិនសម្រាប់ហ៊ុនកនបាទលើត្រង់នេះបាទហ៊ុនកនបាទព្យាយាមរើបំរាស់ពីការចាប់ឃ្លីរបស់អាឌីលបេកអាឌីលបេកក៏ព្យាយាមចាប់អាយ៉ាហ៊ុនកនចាប់ឃ្លីជើងអាយ៉ាបងប្អូនទស្សនាផ្ទាល់ពុកតែហូរលើកទឹកចិត្តដល់ហ៊ុនកនហើយបាទឥឡូវចាប់ឃ្លីហ៊ុនកនព្យាយាមងើបព្យាយាមងើបមួយដៃស្ដាំរបស់ហ៊ុនកនបាទងើបហើយមួយដៃពេចដេញតាមអូអូបាទគាត់ដកដល់ក្រៅរង្វង់ដកដល់ក្រៅបាទអត់ទៅអត់ដកដល់ក្រៅអាចត្រូវប្រហែលដៃរបស់ហ៊ុនកនណាបាទបាទអូចង់សរសើរបាទការរំដោះខ្លួនបានល្អសម្រាប់ហ៊ុនកនបាទទស្សនាជាបន្តទៀតមួយដៃស្ដាំពីហ៊ុនកនដើរចូលណែគេចាប់សាច់យូរថ្មីលើកឲ្យអូបាទគេបានលើកបោកយើងតែម្ដងកន្លែងនេះបាទការចូលចាប់អោបក្រោមរបស់បាទឌីលបេកហ្នឹងគឺធ្វើបានល្អបាទឥឡូវយ៉ាងណាយើងទស្សនាបន្តទៀតចូលឃ្លេរបស់ឌីលបេកសាច់យូរថ្មីហើយចាំមើលតើតាហ៊ុនកនគេប្រើបាទគឺតាក់ទិចបច្ចេកទេសយ៉ាងណានៅក្នុងការរំដោះខ្លួនពីការឃ្លេរបស់ឌីលបេកកាហ្គលីបាទមួយដៃឆ្វេងបាទជាយាមវាយបាទពីអានីលបេកណែជង្គង់របស់ហ៊ុនកនបាទដេកចុះក៏ដាក់ជង្គង់បានដែរណាបាទឲ្យតែមានអេឡង់ឲ្យតែមានកន្លែងវាយគឺវាយសិនណាបាទឥឡូវលោកអញ្ញាកដាលប្រាប់ថាកុំអោបគ្នាយូរពេកបាទងើបមកបាទទស្សនាជាបន្តទៀតបាទកពុះហ្នឹងគឺអានីលបេកគេខ្ពស់ជាងបាទឥឡូវព្យាយាមចូលចាប់វិញម្ដងរបស់ហ៊ុនកនហ៊ុនកនរុញកន្លែងនេះរុញអត់ទេអត់ទេអូចេញទៅខាងក្រៅបាទអាចិនទៅការក្រៅនឹងលោកអញ្ញាក៏មិនបណៃទេរសាត់ដៃគូគឺមិនថាគាត់នៅប៉ះគ្នាបាទបាទបើរុញឲ្យផុតតែម្ដងអត់ប៉ះគ្នាអាហ្នឹងនឹងធ្វើការបណៃបាទលោកកណ្ដាប់ដៃឆ្វេងរបស់ឌីលបេកទាត់ស្ដាំអាយ៉ាផុតក្បាលតែម្ដងឥឡូវត្រូវចាប់ជាប់ក្លេម្ដងទៀតពីឌីលបេកបាទចាប់ក្លេនេះហាក់ដូចជាហ៊ុនកនក៏គេមានឱកាសក្នុងការចាប់ណែបាទជាមវាយបាទវាពីហ៊ុនកនបាទចាប់តកងបាទករបស់ឌីលបេកបាទអរិបេកជាមដាក់សន្ទៀតបាទឡើងសង្កត់ពីលើមួយដៃឆ្វេងត្រង់នេះបាទហ៊ុនកនជាមរើបំរាស់បន្តិចមួយដៃឆ្វេងរបស់អរិបេកមួយដៃស្ដាំបន្ថែមពីអរិបេកបាទឆ្វេងស្ដាំក្តាប់ដៃរបស់អរិបេកអូយបាទទឹកមួយយើងអាចនិយាយថាគឺធ្វើបានល្អជាងយើងបន្តិចដែរណាបាទផាក់ផែលគ្នាទេប៉ុន្តែគាត់ថាការចាប់ឃ្លេរបស់អរិបេកហាក់ដូចជាគេចាប់យើងបានល្អជាងបាទបាទឥឡូវពីដៃ3ដៃអូយ៉ាងណាទៅហើយណែជាមបាទរងជាមបាទគុំបាទកិច្ចពីកណ្ដាប់ដៃរបស់អាឌីលបេកអូយវាយសង្គ្រប់ទៅហើយបាទពីរដៃបីដៃយ៉ាងណាទៅហើយបាទចូលដៃរបស់អាឌីលបេកបន្តទៀតអូយបាទចុងទឹកទៅហើយបាទឱកាសវាយរបស់អាឌីលបេកទៅកាន់ហុងកនបាទនេះល្អមែនទែនអូយអូយដំហ្នឹងតែមិនវាយដំយកហើយបាទអូចាប់បាត់ហើយសោកស្ដាយបាទលោកអញមួយហើយនេះនៅក្នុងបាទថ្ងៃទី3នេះបាទយ៉ាងណាក៏សោស្ដាយទៅដល់ហ៊ុនកនឬក៏ហ៊ុនកំហៀងអរគុណដល់ភិជ្ជៈបើកម្លាំងគ្រុតអរគុណដល់គ្រុតអាយនិងគ្រុតកូឡាអរគុណទៅដល់ក្រុមហ៊ុនស្មាតផងដែរបាទនេះហើយគឺវត្តមានកីឡាកររបស់កម្ពុជាយើងបាទគឺហ៊ុនកន 71 kg
បាទ71គីឡូក្រាមបាទសម្រាប់ការប្រកួតនេះបាទហ៊ុនកំហៀងឬក៏ហ៊ុនកនបាទវត្តមានប្រិមិត្តដែលអញ្ជើញទៅគ្រប់គ្រងបាទនៅឯវិមានពហុកីឡដ្ឋានជាតិអូឡាំពិកបាទអាឌីបេកបាទកាកាលីបាទអាឌីបេកកាកាលីបាទជាកីឡាករជើងខ្លាំងមួយរូបទៀតរបស់កាហ្សាក់ស្ថានដែលត្រូវប្រកួតបាទប្រជែងនឹងដើមមេដៃជាមួយនឹងហ៊ុនកនបាទលោកយ៉ាងស៊ូវូបាទអញ្ញាក្រាលសញ្ជាតិកូរ៉េបាទបាទឥឡូវនេះលោកអញ្ញាក្រាលបាទសញ្ជាតិកូរ៉េបានបាទផ្ដល់សញ្ញាដល់កីឡាករទាំងពីរដើម្បីបាទត្រៀមធ្វើការប្រកួតបាទនេះគឺជាការប្រកួតក្នុងវិញ្ញាសាបែបប្រពៃណីយើងហៅថា traditional MMA បាទក្នុងប្រភេទទម្ងន់71គីឡូក្រាមបាទអញ្ចឹង71គីឡូក្រាមនោះកីឡាករអេវរៈខាំឈិនប៊ូថងគាត់ប្រកួត71ដែរប៉ុន្តែក្នុងវិញ្ញាសាបែបសម័យបែបទំនើបបាទឯហុងកននេះគឺ71ដែរប៉ុន្តែបែបប្រពៃណីបាទបាទនិយាយស្រួលចំណាំឯងយើងមើលឯកសថានណាបាទខុសគ្នាបាទគេថាខោជើងវែងបែបប្រពៃណីឯខោជើងខ្លីគឺបែបសម័យបាទបែបសម័យថ្មីបាទអរគុណទស្សនាជាមួយនឹងការប្រកួតបាទសង្ឃឹមថាការប្រកួតនេះរបស់ហ៊ុនកននឹងនាំដល់បានមេដាយមាសលោកកណាប់ដៃឆ្វេងពីបាទអាឌីលបេកមកពីកាហ្សាក់ស្ថានបាទញាក់មួយពីររបស់ហ៊ុនកនបាទចូលចាប់ពីហ៊ុនកនបាទចាប់បានហើយកន្លែងនេះបាទចាប់បានហ៊ុនកនប៉ុន្តែណែបាទគឺកម្លាំងនៃការរើបំរាស់របស់អាឌីលបេកនេះក៏មិនធម្មតាអាឡូគេគ្រាកកយឺវិញណាលុនហើយបាទអូលើរួចហើយបាទរើរួចហើយឱកាសទេឱកាសរបស់ហ៊ុនកនហ៊ុនកនជាយាមចាប់អត់ឲ្យងើបរួចទេបាទហើយអាដេលបេករបស់កាសថានឹងក៏ជាយាមអោបបាទរឹកអត់ឲ្យមានគេថាអេឡង់នៅក្នុងការវាយបាទបាទឥឡូវយើងមើលជាយាមរុញមុខចេញពីហ៊ុនកនហើយគេនិយាយអត់ទេបាទលោកអញ្ញាកដាលសញ្ជាតិកូរ៉េបំបែកបាទចេញសិនបាទទស្សនាការប្រកួតជាបន្តទៀតបាទ1នាទីក៏បានរំលងផុតទៅហើយនៅក្នុងទឹកទី1បាទគោះជើងក្រោមពីហ៊ុនកនមួយដៃឆ្វេងរបស់អាឌីលបេកបាទបាទជំហរ1 2ដើរចូលពីហ៊ុនកនមួយដៃស្ដាំសងពីអាឌីលបេកចាប់អោបចាប់អោបគ្រៀកបាទអូយជំហររឹងដូចគ្នាណាគេចាប់បានយើងវិញបាទយ៉ាងណាមិនតាន់បាទធ្វើទេសម្រាប់បាទការចាប់ឃ្លេពីអាឌីលបេកកាកាលីបាទព្យាយាមវាយបាទគ្រៀកក្អមបាទរបស់អាឌីលបេកព្យាយាមចាប់គ្រៀកកដែរបាទយកដៃទាំងពីរទៅអោបរឹតដៃខាងឆ្វេងរបស់អាឌីលបេកពីកីឡាករហ៊ុនកនបាទប្រើកណ្ដាប់ដៃស្ដាំព្យាយាមវាយណែពីរដៃបីដៃទៅកាន់អាឌីលបេកលោកអញ្ញាកដាលក៏បំបែកជាថ្មីបាទបាទទស្សនាជាបន្តទៀតបាទលោកកណ្ដាប់ដៃឆ្វេងមួយរបស់អាឌីលបេកលោកឆ្វេងរបស់អាឌីលបេកលោកឆ្វេងសងបាទរបស់ខុនកនបាទយ៉ាអាឌីលបេកចូលចាប់ជាថ្មីចូលចាប់ជាថ្មីបាទហ៊ុនកនក៏ព្យាយាមគ្រៀកកវិញដូចគ្នាពីហ៊ុនកនបាទជើងទាំងពីររបស់ហ៊ុនកនក៏គៀបចង្កេះរបស់អាឌីលបេកបាទអាឌីលបេកព្យាយាមចាប់បាទអេឡង់នេះអេឡង់រកឃ្លេដៃហ៎បាទបាទព្យាយាមចាប់គ្រៀកដៃចំហៀងស្ដាំរបស់បាទកនហើយបាទហ៊ុនកនក៏កំពុងតែព្យាយាមប្រើបច្ចេកទេសនៅក្នុងការរំដោះខ្លួនវិញដូចគ្នាបាទពីរដៃរបស់បាទអាឌីលបេក
បាទព្យាយាមយកជើងទាំងពីរទៅគៀបសង្កត់បាទកីឡាករហ៊ុនកនបាទអូយបាទការចាប់ឃ្លីរបស់បាទឌីលបេកលើព្យាយាមចាប់ជើងបន្តិចវិញសិនសម្រាប់ហ៊ុនកនបាទលើត្រង់នេះបាទហ៊ុនកនបាទព្យាយាមរើបំរាស់ពីការចាប់ឃ្លីរបស់ឌីលបេកអានេះបែកកំជាយឹមចាប់អាយ៉ាហ៊ុនកនចាប់ឃ្លាជើងអាយ៉ាបងប្អូនទស្សនាផ្ទាល់មកតែហូរលើកទឹកចិត្តដល់ហ៊ុនកនហើយបាទឥឡូវចាប់ឃ្លាហ៊ុនកនព្យាយាមងើបព្យាយាមងើបមួយដៃស្ដាំរបស់ហ៊ុនកនបាទងើបឲ្យមួយដៃពេចដេញតាមអូអូបាទគាត់ដកដល់ក្រៅរង្វង់ដកដល់ក្រៅបាទអត់ទៅអត់ដកដល់ក្រៅអាចត្រូវប្រហែលដៃរបស់ហ៊ុនកនណាបាទអូចង់សរសើរបាទការរំដោះខ្លួនបានល្អសម្រាប់ហ៊ុនកនបាទទស្សនាជាបន្តទៀតមួយដៃស្ដាំពីហ៊ុនកនដើរចូលណែគេចាប់សាយយឺថ្មីលើកឲ្យអូបាទគេបានលើកបោកយើងតែម្ដងកន្លែងនេះបាទការចូលចាប់អោបក្រោមរបស់បាទឌីលបេកហ្នឹងគឺធ្វើបានល្អបាទឥឡូវយ៉ាងណាយើងទស្សនាបន្តទៀតចូលឃ្លេរបស់ឌីលបេកសាយយឺថ្មីហើយចាំមើលតើហ៊ុនកនគេប្រើបាទគឺអឺតាក់ទិចបច្ចេកទេសយ៉ាងណានៅក្នុងការរំដោះខ្លួនពីការឃ្លេរបស់ឌីលបេកកាកាលីបាទមួយដៃឆ្វេងបាទព្យាយាមវាយបាទពីអានេះបែកណែជង្គង់របស់ហ៊ុនកនបាទដេកចុះក៏ដាក់ជង្គង់បានដែរណាបាទឲ្យតែមានអេឡង់ឲ្យតែមានកន្លែងវាយគឺវាយសិនណាបាទលើលោកអញ្ញាកដាលប្រាប់ថាកុំអោបគ្នាយូរពេកបាទងើបមកបាទទស្សនាជាបន្តទៀតបាទកពស់ហ្នឹងគឺអានេះបែកគេខ្ពស់ជាងបាទលើព្យាយាមចូលចាប់ពេញម្ដងរបស់ហ៊ុនកនហ៊ុនកនរុញកន្លែងនេះរុញអត់ទេអត់ទេអូចេញទៅខាងក្រៅបាទអាចចេញទៅការក្រៅនឹងលោកអញ្ញាកណ្ដាលមិនប៉ុណ្ណីទេរសាដៃគូគឺមិនថាគាត់នៅប៉ះគ្នាបាទបាទបើរុញឲ្យផុតតែម្ដងអត់ប៉ះគ្នាអាហ្នឹងនឹងធ្វើការពិន័យបាទលោកកណ្ដាប់ដៃឆ្វេងរបស់ឌីលបេកទាត់ស្ដាំអាយ៉ាផុតក្បាលតែម្ដងឥឡូវត្រូវចាប់ជាប់ឃ្លេម្ដងទៀតពីឌីលបេកបាទចាប់ឃ្លេនេះហាក់ដូចជាហ៊ុនកនគូគេមានឱកាសក្នុងការចាប់ណែបាទជាយាមវាយបាទវាពីហ៊ុនកនបាទចាប់តកងបាទករបស់ឌីលបេកបាទអរិបេកជាដាក់សម្ពាធបាទឡើងសង្កត់ពីលើមួយដៃឆ្វេងត្រង់នេះបាទហ៊ុនកនជាយាមរើបំរាស់បន្តិចមួយដៃឆ្វេងរបស់អរិលបេកមួយដៃស្ដាំបន្ថែមពីអរិលបេកបាទឆ្វេងស្ដាំក្តាប់ដៃរបស់អរិលបេកអូយបាទទឹកមួយយើងអាចនិយាយថាគឺធ្វើបានល្អជាងយើងបន្តិចដែរណោះបាទផាក់ផែលគ្នាទេមិនដែរគាត់ថាការចាប់ឃ្លេរបស់អរិលបេកហាក់ដូចជាគេចាប់យើងបានល្អជាងបាទបាទឥឡូវពីដៃ3ដៃអូយ៉ាងណាទៅហើយណែព្យាយាមបាទរងព្យាយាមបាទឃុំបាទគេចពីកណ្ដាប់ដៃរបស់អាឌីលបេកអូយវាយសំគប់ទៅហើយបាទពីរដៃបីដៃយ៉ាងណាទៅហើយបាទចូលដៃរបស់អាឌីលបេកបន្តទៀតអូយបាទចុងទឹកទៅហើយបាទឱកាសវាយរបស់អាឌីលបេកទៅកាន់ហុងកនបាទនេះល្អមែនតើអូយអូយដំហ្នឹងតែមិនវាយដំយកហើយបាទអូចាប់បាត់ហើយសោកស្ដាយបាទលោកអញ្ញាកដាលសម្រេចបាទចូលទៅបាទបញ្ឈប់អូបាទមិនថាការប្រកួតគុណចម្រុះអឺយុទ្ធគុណចម្រុះនេះ MMA នេះនោះបាទគឺខុសពីការប្រកួត MMA បែបអាជីពបាទអាជីពគឺប្រកួតគឺអូមិនប៉ិនទេអត់តន់ខ្វាត់ទេបាទបាទវាយរហូតទាល់